អត្រាជននៅខេត្តបាត់ដំបងរយៈទីធោះបានឈ្នះនៅរង្វាន់ទឹកប្រាក់100លានរៀលពីភេជ្ជៈពើកំឡាំងខារបៅកសិករដែលមានសម្ដាឈ្មោះមូលរីភេទប្រុសអាយុ67ឆ្នាំប្រកបមុខរបរជាកសិករធ្វើចម្ការដាំដំឡូងនិងដាំដំណាំពោតគណៈដែរកម្រិតជីវភាពគ្រួសារក៏មានកម្រិត ដោយឡែកសម្រាប់ការជ្រើសរង្វាន់ធំនៅទឹកប្រាក់100លានរៀលក្នុងពេលនេះលោកបានបញ្ជាក់ថាគឺជារឿងដែលគួរឲ្យភ្ញាក់ផ្អើលបំផុតដោយសារតែការពីចុងសប្តាហ៍កន្លងទៅនេះលោកបានប្រកាសឲ្យទៅទាំងភ្នាក់ងារកំពុងខ ੜ បាយចំនួន12កំពង់តុកទទួលទានប្រចាំថ្ងៃដោយសប្តងលុះពេលដែលគាត់ទទួលទានក៏ស្រាប់តែឃើញមានរង្វាន់100លានរៀលតែម្ដងក្រ annt បានឃើញជ្រើសរង្វាន់ភ្លាមលោកពិតជាមានអារម្មណ៍រំភើបខ្លាំងហើយក៏ទរស័ព្ទប្រាប់ដំណឹងដល់ក្រមហ៊ុនតាមរយៈលេខទរស័ព្ទដែលមាននៅជាប់ក្របៅកំពង់តែម្ដង នៅប ਾਬ ាចតិថាទឹកប្រាក់100លានរៀលក្នុងពេលនេះគឺពិតជាមានសារៈសំខាន់ខ្លាំងណាស់ហើយបន្តពីទៅបានលោកនឹងយកមួយចំនួនធ្វើផ្ទះសម្រាប់ស្នាក់នៅឲ្យបានសម្រម្យហើយលិខិតមួយចំនួនទៀតទុកទាំងឧបករណ៍សម្រាប់ធ្វើចាំការព្រមទាំងបម្រើការដំដောឲ្យបានច ram ជិះបថ្ងៃ ជាចុងក្រោយលោកមូរីក៏បានថ្លែងអំណរគុណដល់ជ្រិត្រជ្រៅចំពោះក្រុមហ៊ុនពេជ្ជពើកំពុងខិតរ្បើដើម្បីបង្កើតដល់ការវិទិផ្ដាល់រវាងទឹកប្រាក់យ៉ាងច្រើនស័ក្តិសិទ្ធិសន្ធប់ព្រមទាំងបានជួយកែប្រែជីវភាពគ្រួសាររបស់ ਲੋ កដែលធ្លាប់ក្រលំបាកឲ្យមានជីវភាពទូទានិងមានលុយកាក់ចាយគ្រប់គ្រាន់ដូចគេ សពជាដាថាក្រុមហ៊ុនភិជ្ជពលកំពុងខារបៅបានបន្ថែមរង្វាន់ធំទឹកប្រាក់100លានរៀលយ៉ាងច្រើនសន្ធឹកសន្ធពរហូតដល់ចំនួន200រង្វាន់ទឹកប្រាក់10លានរៀលចំនួន200រង្វាន់មូតូ Honda Trim ចំនួន200រង្វាន់ទូរស័ព្ទ Apple iPhone ចំនួន200រង្វាន់ទូរស័ព្ទ Oppo ចំនួន200រង្វាន់ទឹកប្រាក់1លានរៀលគឺចំនួន1000រង្វាន់ព្រមទាំងរង្វាន់មួយកំប៉ុងស្រោបលៀនកំប៉ុងថែមទៀតផង